ធនីគារ ACDA PLC និងក្រុមហ៊ុន Credit Bureau ចុះកិច្ចព្រមព្រៀងសហការផ្តល់សេវាកម្មត្រួតពិនិត្យសុខភាពរាយវត្ថុជូនដល់អតិថិជនរបស់ខ្លួនធនីគារ ACDA PLC និងការិយាល័យអន្តរជាតិកម្ពុជាក្រុមហ៊ុន Credit Bureau Cambodia ហៅកាត់ថា CBC បានចុះកិច្ចព្រមព្រៀងជាមួយគ្នាស្តីអំពីកិច្ចសហប្រតិបត្តិការភាពជាដៃគូនៅក្នុងការផ្តល់សេវាត្រួតពិនិត្យសុខភាពអេរ៉ៃវត្ថុជូនអតិថិជនរបស់ខ្លួនហើយដែលពិធីនេះបានធ្វើឡើងកាលពីរសៀលថ្ងៃ15មករានៅឯការិយាល័យកណ្ដាលធនាគារ ACLIDA PLC លោកអឿសុធិរតប្រធាននាយកប្រតិបត្តិនៃការិយាល័យអន្តរជាតិកម្ពុជាបានថ្លែងថាដោយមើលឃើញអំពីសារៈសំខាន់នៃរបាយការណ៍អន្តរជាតិរបស់អតិថិជននិងដើម្បីផ្ដល់ភាពងាយស្រួលដល់អតិថិជនដែលនៅតាមបណ្ដាខេត្តការិយាល័យអន្តរជាតិកម្ពុជាបានបង្កើតសេវាកម្មខាងលើនេះដោយធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងធនាគារ ACDA PLC នៅក្នុងការផ្ដល់សេវាត្រួតពិនិត្យសុខភាពរាយវត្ថុនេះជូនអតិថិជនហើយសង្ឃឹមថាសេវាថ្មីនេះនឹងចូលរួមចំណែកដល់ស្ថិរភាពលើវិស័យធនាគារនិងរាយវត្ថុព្រមទាំងសេដ្ឋកិច្ចជាតិផងដែរលោកបន្តថាជំនាញដំបូងជាងដាក់ឲ្យដំណើរការនៅតាមសាខារបស់ធនាគារ ACDA ចំនួន5ខេត្តក្រុងហើយគ្រោងនឹងពង្រីកទូទាំងប្រទេសនៅបំណាច់ឆ្នាំ2019នេះហើយដើម្បីប្រើប្រាស់សេវាកម្មនេះអតិថិជនគ្រាន់តែយកអត្តសញ្ញាណលិខិតឆ្លងដែនច្បាប់ដើមដែលមានសុពលភាពហើយអញ្ជើញទៅកាន់ការិយាល័យឬសាខាដូចជាការិយាល័យកណ្ដាលសាខាសៀមរាបបាទការិយាល័យខេត្តកណ្ដាលខេត្តសៀមរាបនិងសាខាកំពង់ស្ពឺខេត្តតាកែវនិងសាខាបាទខេត្តកណ្ដាលផងដែរបាទចំណែកឯលោកបណ្ឌិតអិនចាន់នីប្រធាននាយកប្រតិបត្តិធនាគារ ACDA PLC មានប្រសាសន៍ថាការិយាល័យអន្តរជាតិកម្ពុជាបានចូលរួមចំណែកជាបញ្ចុះយ៉ាងច្រើនទៅដល់ភាគីពាក់ព័ន្ធរួមមានឯកតាជនស្ថាប័នធនាគារនិងហិរញ្ញវត្ថុនិងវិស័យហិរញ្ញវត្ថុនានាហើយជាក់ស្ដែងកិច្ចសហការគ្នានៅពេលនេះដោយយល់ឃើញថាការិយាល័យអន្តរជាតិកម្ពុជាមានប្រព័ន្ធរាយការណ៍ព័ត៌មានអន្តរជាតិច្បាស់លាស់និងជឿទុកចិត្តមានការបដិញ្ញាចិត្តខ្ពស់នៅក្នុងការឆ្លើយតបទៅនឹងតម្រូវការរបស់សមាជិកភាគីពាក់ព័ន្ធនិងក្រុមហ៊ុននានាពិសេសសហគ្រាសធុនតូចនិងមធ្យមនៅក្នុងការស្វែងរកអន្តរជាតិឲ្យកាន់តែប្រសើរបាទធនាគារ ACLIDA PLC មានក្តីសោមនស្សរីករាយនៅក្នុងការចុះកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយនឹងការិយាល័យអន្តរជាតិកម្ពុជា CBC នៅក្នុងការបម្រើសេវាត្រួតពិនិត្យសុខភាពហិរញ្ញវត្ថុដល់អតិថិជនក្នុងវិស័យធនាគារនិងហិរញ្ញវត្ថុឲ្យបានតែទូលំទូលាយតាមការស្នើសុំពិនិត្យរបាយការណ៍អន្តរជាតិតខ្លួននៅតាមការិយាល័យរាជធានីសាខាខេត្តក្រុងចំនួន5នៃធនាគារ ACDA PLC ហើយដែលសេវានេះនឹងជួយដល់អតិថិជននិងភាគីពាក់ព័ន្ធនៅក្នុងការស្វែងយល់អំពីស្ថានភាពហិរញ្ញវត្ថុក្នុងដំណើរការស្នើសុំអន្តរជាតិបាទគួរជម្រាបផងដែរការិយាល័យអន្តរជាតិកម្ពុជាបានបង្កើតឡើងនៅក្នុងឆ្នាំ2012ជាក្រុមហ៊ុនឈានមុខគេនៅក្នុងការផ្តល់ព័ត៌មានអន្តរជាតិឧបករណ៍វិភាគនិងសេវាកម្មរាយការណ៍ដល់ធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្រុមហ៊ុនភតិសន្យានិងគ្រឹះស្ថានអន្តរជាតិជនបទប្រតិបត្តិការអន្តរជាតិនិងអ្នកប្រប្រាស់នានានៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយគិតត្រឹមខែវិច្ឆិកាឆ្នាំ2018CBC មានសមាជិករហូតទៅដល់158ស្ថាប័នគណៈធនាគារ ACDA PLC មានទ្រព្យសកម្មសរុបចំនួនជាង 5.7 ពាន់ដុល្លារអាមេរិកហើយគិតមកដល់ដំណាក់ឆ្នាំ2018មានសមតុល្យអន្តរជាតិសរុបចំនួន 3.49 ពាន់ដុល្លារអាមេរិកនិងប្រាក់បញ្ញាសន្សំសរុប
ចំនួន 3.75,000 លានដុល្លារអាមេរិកនៅមានអតិថិជននៅក្នុងដៃប្រមាណជា2.5 លាននាក់គិតត្រឹមដំណាច់ខែធ្នូឆ្នាំ2018បាទនេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងធនាគារ ACDA PLC និងក្រុមហ៊ុន Credit Bureau ចុះកិច្ចព្រមព្រៀងសហការផ្តល់សេវាកម្មត្រួតពិនិត្យសុខភាពរៃវត្ថុជូនដល់អតិថិជនរបស់ខ្លួនទាំងពីរបាទ